សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ឆានែលធីមឡាការKHអីតឡប់មកវិញជាមួយនឹងវីដេអូថ្មីបាទស្វាគមន៍មកបងប្អូនអ្នកគ្នាប្រិមិត្តថ្មីថ្មីបាទអត់តមិនចុចសាប់ស្ក្រាយនៅឆានែលធីមឡាការKHបាទចុចសាប់ស្ក្រាយម្នាក់មួយម៉ាត់ដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូបាទថ្មីថ្មីជារៀងរាល់ថ្ងៃខ្ញុំបាននឹងផុសជាបន្តបន្តបាទធីមឡាការចំណេះដឹងនឹងការកំសាន្តបាទ โอเคจังนวิดีโอนี้คือยมนั่งทำการในยัยแต่ต้องจมวยนั่งการยกวิดีโอในเลือดติดต่อบ้างจังตายยังยกวิดีโอในเลือดติดต่อนั่งไงตายยังไอ้รบจมโนบานหรือมันบ้างบ้างจังว่าบอกนักเนี้ยบ้างโอเคบ้างจังยมส้มในยัยแต่ต้องจมวยนั่งการยกวิดีโอปิดติดต่อบ้างจังว่าบอกนักเนี้ยไอ้ยกวิดีโอปิดติดต่อมาไอ้รักลอยบ้างบ้างบองโอนไอ้หนึ่งเจ๊กระโตเต้บองโอนหนึ่งไอ้ยกวิดีโอปิดติดต่อ ອາດຫນຶ່ງເຈກະຕໍໄດ້ບ້ານບ້ານບ້ານອັນຈັ່ງບ້ານບ້ານຍົກມາກະຕໍປະຖາມບ້ານໂດຍຊິບ້ານບ້ານຕາຍຕະເຄີຍວິດີໂອໂຕໃນເລບາ អញ្ចឹងបងប្អូនអ្នកគ្នាអាចបាទយកវីដេអូពីTikTok យកមករកលុយបានដែលលើ YouTube បានបាទអញ្ចឹងបងប្អូនតែឃើញឡើងនៅវីដេអូខ្លីៗបាទនៅដែលគេយកវីដេអូផ្សេងៗជាច្រើនទៀតដែលមានវីដេអូកំប្លុកកំប្លែងហ្នឹងណាបាទគេយកមកផុសនៅលើ ក៏មិនជាប់កូពីរ៉ៃបាទបងប្អូនចេះកាត់តបាទរៀបវីដេអូត្រូវបងប្អូនបែរជាបានឃើញបាទវីដេអូត្រូវក៏ដោយវីដេអូមិនមែនជាវីដេអូត្រូវក៏ដោយប៉ុន្តែឲ្យបងប្អូនកាត់តធ្វើម៉េចដើម្បីកុំឲ្យវាឃើញឡូហ្គោបាទរបស់របស់TikTok ហ្នឹងបងប្អូនអ្នកគ្នាបាទអញ្ចឹងនៅពេលដែលវារកលុយបានក៏ដោយនៅពេលដែលបងប្អូនផុសចេញជា ແລະນະຖ້າເວຈັ່ງຈະໄລຊັນກະໂດຍຊິໂລໂກຂອງTikTok ຈັ່ງຢູ່ໃນຊາບເວນັງອາດບັດໄປປន្តែບ່ອງບ່ອນກັດທໍາໄມຕໍາໄມກໍອ້ອຍເຄີຍໂລໂກຂອງTikTok ບາດຈັ່ງບ່ອງບ່ອນນັງອາດຮູ້ຈຸມໂນບາດວິດີໂອTikTok ນັ້ນຄືວີອາດຮູ້ຈຸມໂນອ້ອຍເຈົ້າບານຢູ່ ដើម្បីកាត់តទៅដើម្បីកុំឲ្យវាជាប់នៅកូពីដែរបាទអញ្ចឹងបងប្អូនអាចយកវីដេអូពីTikTok បានបាទគឺអាចរកចំណូលបានអូខេបាទអញ្ចឹងសម្រាប់បងប្អូនអ្នកនេះចង់បាទចេះរកលុយជាមួយនឹង YouTube បាទចង់មានចំណេះជំនាញបាទតើតើជួយការរកលុយជាមួយនឹងបានច្រើនផ្លូវច្រើនច្រកអមរៃសិក្សាជាមួយនឹងធីមឡុកបាទបាទទូរស័ព្ទតំណែងតំណងបាទគឺ0983 បាទ81 84 4050ឬតាមរយៈ Facebook page ធីមឡុកបាទអរគុណនិយាយ